ជំរាបសួរចាអូយអរគុណចាអរគុណនិយាយពីថាខ្ញុំអើយតាណាមណាតាឯងតាឯងចឹងទៅដូចថាអ្នកក្រមមិនហ៊ានអ្នកមានមិនចូលមិនដឹងជាថ្ងៃណាបើមានគូប្រេងគូគប់ភពនិស័យនឹងគេនេះនិយាយពីថាលឺល្បីថាកំឡោះកំឡោះនៅភូមិនឹងស្អាតស្អាតណាណាអីខ្ញុំដូចជំរាបតាមត្រវាំងចឹងនេះមិនមែនមកប្រកាសថាខ្លួនឯងពេញកំមុំអីទេតែនិយាយរួមដូចថាមានមនុស្សម្នាក់នោះនិយាយពីតាមស្រឡាញ់ខ្ញុំអើយតាមតែមើលទៅខ្ញុំទៅមិនរួចចាប៉ុន្តែម្ដាយបានស៊ីបានចុកសអមិនបានចេញមកដូចយ៉ាប់សបើមិនស្អីតាមនោះតាមអត់ដែលបានញ៉ាំបានចុកនឹងស្អីខ្ញុំនឹងនំក្រួយនំបចុកដែលបានហូបបាយហើយអាហារប៊ូហ្វេមួយគ្នាសោះអូណែបើគាត់ទៅហូបបាយហូបចុកអីដោយអាហារប៊ូហ្វេដូចនំបចុកដូចនំក្រួយខ្ញុំប៉ាយទៅប៉ែកក្រិនឯងក៏បានដែរចាតែអានឹងវាតលន់ហើយអាចោះចង់ញ៉ាំអីវិញចង់ញ៉ាំអូនឯងហីស្អីញ៉ាំអីជុំគ្នាអូចង់ញ៉ាំម្ហូបអាហារអីជុំគ្នាជាមួយខ្ញុំអីហើយមើលទៅអញ្ចឹងតនងចង់ញ៉ាំអីទៅណែចង់ញ៉ាំអើយហីញ៉ាំហឺហឺមិនកោមខ្សែក្រវ៉ាត់ស្អីគេមាននំស្អីគេក្រោមខ្សែក្រវ៉ាត់ទេអានំខួបកំណើតហ្នឹងគេធ្វើបូដូចខ្សែក្រវ៉ាត់ចឹងណាអូចង់ហូបនំខួបកំណើតអីឥឡូវចាំប៊ឺស្ដេក្រិនឯងចាំខ្ញុំ surprise ក្រិនឯងហូបបាច់ទេខ្ញុំចង់ឲ្យលើខ្សែក្រវ៉ាត់ក៏បានដែរអូណែនិយាយលាកបាំងអីបងស្រឡាញ់ខ្លួនឯងយូរហើយតែខ្លួនឯងដែលមើលឃើញបងសោះឃើញតែគេឲ្យខ្ញុំទៅស្រឡាញ់ក្រិនឯងមិនបាំងក្រែមិនដាច់ចំណាយអីលើខ្ញុំផងហ្នឹងចំណាយអត់ទេតោះបានសិនមិនចាប់ផ្ដើមចំណាយយូការយើងមិនតន់បានអីចឹងចំណាយវាខាតបងខ្ញុំមិនមែនមនុស្សស្រីឃើញលុយឃើញមានប្រាក់អីទេប៉ុន្តែសំខាន់មនុស្សប្រុសគឺខ្ញុំមិនរើសខ្ពស់ទាបមានក្រគឺខ្ញុំមិនប្រកាន់សំខាន់ឲ្យតែសង្ហាឲ្យមានលុយសង្ហាឲ្យមានលុយអូខុសពីខ្ញុំទាំងអស់អញ្ចឹងខ្ញុំទៅស្រឡាញ់ខិនអីមិនកើតបានបានចឹងក៏បានស្អាតដោយលោកចាប់ជៀនអីដែរលោកចាប់ជៀនចាលោកពូចាប់ជៀននេះអូលោកពូចាប់ជៀននឹងខ្ញុំម្យ៉ាងម្នាក់ទេអូមែនហ្នឹងហើយអីបងប្អូនលោកពូចាប់ឈៀនឲ្យតែប៉ែកក្រិនស្អាតម្យ៉ាងម្នាក់គាត់ចាប់ឈៀនបើខ្ញុំវិញចាប់ចំហុយវិញអាអាមិនបានចាប់ចំហុយគាត់ស្អាតរបៀបគាត់មនុស្សចាស់រូបរាងគាត់សាច់សខ្ចីនឹងខ្ពស់សង្ហាក្រិនឯងនេះស្អាតរបៀបមុខដូចគូតឆ្នាំគេដុតអូសដូចគូតឆ្នាំគេអាចុះបើយើងជួមម្ដុំអីហ្នឹងតែយ៉ាងណាក៏ស្អាតដែរអូមិនសោះក្បាលគេដូចតឡោកមិនហើយស្អីនឹងដៃនោះនេះលពឹសមិនម៉ាំងឥឡូវឈ្មោះផ្កាមរិចអីនៅមុខហ្នឹងផ្កាណានេះមិនផ្កាហេខ្ញុំចេះតែប៉ះដេតែផ្ដាស់មើលប៉ះផ្កាហ្នឹងតើមិនតែប៉ះអីស្រីស្រីគេអញ្ចឹងគេមានផ្កាមានបោមានអីចេបចប់អញ្ចឹងមិនមែនដូចមនុស្សប្រុសតើធម្មតាប៉ុណ្ណឹងទៅសង្ហានោះខ្ញុំអត់មានផ្កាទេមានមើមតលងមើមចហួយនោះវិញស្អីគេមិនបានតែមានមើមតលងមកដាក់ស្អកខោអាវចឹងមកឆ្នៃម៉ូតរបៀបដូចមើមអញ្ចឹងអូអញ្ចឹងហីដោយសារយើងអ្នកប្លែកអញ្ចឹងកាលណាយើងធ្វើអីមកយើងចង់បានប្លែកផ្លែកអីអញ្ចឹងទៅណាហ្នឹងហើយហ្នឹងហើយក្រិនឯងស្រឡាញ់ខ្ញុំមែនអីពិតមែនស្រឡាញ់ខ្ញុំមែនអត់ហ្នឹងស្រឡាញ់បាទស្រឡាញ់ហ៊ានចំណាយអីលើអូនអត់ណែដូចបងថាអញ្ចឹងតើបានសិនបានហ៊ានចំណាយអូមកអញ្ចឹងអត់ដែរស្រឡាញ់គ្នារហូតអីតើឲ្យស្រឡាញ់ខ្ញុំឲ្យព្រាមហីស៊ីព្រាមឲ្យព្រាមហីស៊ីសងអូស៊ីសងបេះដូងមែនហ្នឹងហើយឥឡូវអញឈួនហ្នឹងបងឈួននេះក្រែបបានខ្ពស់ដូចពូចាប់ជៀនហ្នឹងបងប៉ាចម្រុងហ្នឹងអញ្ចឹងហីហ្នឹងហើយបើបងប៉ែតៃឲ្យប្រុងថ្លៃឲ្យអូនបានទេមុំបើបងក្រិនប៉ែតៃឲ្យ
ៅក្រៅថ្លៃឲ្យអូនបានទេមុំបងអើយមិនមិនដែរមិនថាឡើយអោរូបខ្ញុំមិនថាឡើយអោរូបខ្ញុំអូអ្វីក៏ខ្ញុំអោយតែខ្ញុំពេញចិត្តបើបងប៉ែតៃកែក្បត់ថ្លៃឲ្យអូនបានទេមុំបើបងក្រិនប៉ែតៃអត់ចិត្តខ្សែក្បត់ថ្លៃឲ្យអូនបានទេមុំថាឡើយខ្សែក្បត់ខ្ញុំអូយត្រូវតំណាថាឡើយខ្សែក្បត់ខ្ញុំអ្វីក៏ខ្ញុំឲ្យតែខ្ញុំបានស៊ីបើបងប៉ែអត់ធូរចង់លើកឲ្យប្រងថ្លៃឲ្យកុំថាឡើយអោក្នុងខ្ញុំអ្វីក៏ខ្ញុំអោតែខ្ញុំមិនស៊ីទៀតអត់ទៀតមែនបានអីទេបានតែហូបបាយហូបទឹកជុំគ្នាជាមួយខ្ញុំអូតែគេចិត្តបានតែខ្ញុំស្រាច់តែមនុស្សប្រុសចិត្តបានចឹងឯងបងអោយូនឯងទៀតអរគុណចាអូយមើលសាច់គេដល់សំនាងឯងចេះផុតខែជុំគុំអីគេច្រឡំច្រឡំយកទៅធ្វើអន្សមទៀតអស់អីអស់អត់ទៅបានបាបងប៉ែតៃស្មៃជើងថ្លៃឲ្យអូនបានទេមុំបាបងប៉ែតៃស្មៃជើងថ្លៃឲ្យអូនបានទេមុំកុំថាឡើយស្បែកជើងខ្ញុំឲ្យមែនអីកុំថាឡើយស្បែកជើងខ្ញុំលើពីនឹងក៏ខ្ញុំឲ្យទៀតឡើយជួយអរគុណបងបាបងប៉ែតៃពីអត់បានផងយូរដែរគេស្រោមមួយទៀតស្រោមស្អីបាទស្រោមមួយទៀតស្រោមអីស្រោមស្រោមអីនឹងមិញយកស្រោមជើងហើយហើយស្រោមមួយទៀតស្រោមអីស្រោមដៃនោះនោះតែខ្ជិលដាវទៅយកឲ្យអូស្រោមដៃយោបងក្រិនពាក្យឲ្យស្លាញ់អូនមែនអត់ស្លាញ់បងស្លាញ់អូនពិតមែនណីហ្នឹងហើយបងចិត្តល្អអត់ចិត្តបើបងប៉ែតៃខោប្រងថ្លៃឲ្យអូនបានទេមុំអ្នកភ្លេងបិទមុខសិនកុំថាឡើយខោខ្ញុំអត់មានមនុស្សលិញកុំថាឡើយខោខ្ញុំអ្វីមិនស្រឡាញ់អូនអត់អត់ស្រឡាញ់អូនទៅវិញស្រឡាញ់តើស្រឡាញ់ហ៊ានឲ្យអត់ហ៊ានអ្វីក៏ខ្ញុំឲ្យតែខ្ញុំពេញចិត្តអរលិញស្រឡាញ់អូនអត់ស្លាញ់តាស្លាញ់ខ្លាំងប៉ុណ្ណាខ្លាញ់មហាធំធេងចាំមកហ៊ានចំណាយអូនអត់ហ៊ានតាហ៊ានឯងចាំមិនក៏មិនអោយបើសិនខោប៉ុណ្ណឹងសុំមិនបានមិនបាច់ស្លាញ់គ្នាយូទៅកុំថយឡើយខោខ្ញុំកុំថយឡើយខ
ខោខ្មៅខ្ញុំចង់បានយកទាំងអស់ហើយចង់បានយកស្អីទាំងអស់យកអីគេយកឡោះអស់ហើយលេងហ្នឹងហឹម